ពិធីឡើងសោយរាជ្យនឹងត្រូវប្រព្រឹត្តឡើងតាមការគ្រោងទុកនៅព្រឹកស្អែកព្រះរាជវាំងពោពេញដោយភាពអ៊ូអរហើយមានការតុបតែងលម្អដោយបុព្វជាតិនិងមានពណ៌ចម្រុះរីឯចង្កៀងបំភ្លឺគ្រប់ទីកន្លែងដោយលីលំនឹងក្លិននៃទឹកអបពួកក្សត្រស្លៀកពាក់យ៉ាងស្រស់ឆើតឆាយចំណែកឯភ្ញៀវសុទ្ធតែមកពីនគរផ្សេងៗគ្នាពួកព្រាហ្មណ៍កំពុងតែរៀបចំពិធីនិងកំពុងតែកោទឹកមន្តព្រះរាមៈក្រងព្រះពស្ត្រសម្រាប់ពិធីដែលបានត្រៀមរៀបចំរួចទៅហើយព្រះអនុជរបស់ព្រះអង្គពិតជាមានក្តីរំភើបណាស់ព្រះនាងសីតាក្រងព្រះពស្ត្រស្រស់ស្រស់រីឯព្រះនាងកោសលយៈពោពេញដោយស្នាមញញឹមទីបំផុតបុត្រាជាទីស្រឡាញ់របស់ព្រះនាងបានឡើងសោយរាជ្យហើយនេះគឺជាបំណងប្រាថ្នាតែមួយគត់របស់ព្រះនាងរំពេចនោះអ្នកនាំសារបានរត់សំដៅទៅព្រះរាមៈនិងនិយាយថាព្រះបាទទសរថបានត្រាស់ឲ្យព្រះអង្គចូលគាល់ព្រះរាមៈភ្ញាក់ផ្អើលជាខ្លាំងទ្រង់ក៏ប្រញាប់ប្រញាល់យាងទៅគាល់ព្រះបិតាហើយកាន់តែភ្ញាក់ផ្អើលទៀតពេលឃើញទឹកប្រណិតរបស់បិតាព្រះអង្គក៏មានបន្ទូថាតើមានរឿងអ្វីតើមានបញ្ហាអ្វីទៅព្រះបិតាបន្ទាប់មកព្រះអង្គក៏បានងាកទៅរកមេដាហើយសួរទៀតថាព្រះមេដាតើព្រះបិតាមានបញ្ហាអ្វីទៅកាលពីម្សិលមិញទ្រង់សប្បាយរីករាយទេតើមិនក៏ថ្ងៃនេះស្រាប់តែទ្រង់កើតទុក្ខទៅវិញព្រះនាងកៃកយៈឆ្លើយតបទៅវិញដោយប្រងើយថាបិតារបស់បុត្របានផ្ដល់នូវបំណងប្រាថ្នាដល់មេដានៅពេលដែលមេដាបានសង្គ្រោះជីវិតរបស់ទ្រង់ក្នុងសមរភូមិមេដាត្រូវតែរំលឹកទ្រង់នៅថ្ងៃនេះមេដាចង់លើកព្រះភារតៈឡើងសោយរាជ្យហើយមេដាចង់ឲ្យបុត្រនិរទេសទៅព្រៃរយៈពេល14ឆ្នាំគ្រានោះព្រះរាមៈក៏បានតបទៅវិញថាព្រះមេដាព្រះបិតាបានពោលពាក្យសន្យាទៅកាន់ព្រះមេដាហើយពាក្យសច្ចៈនេះក៏មានតម្លៃចំពោះទូបង្គំដែរទូបង្គំនឹងធ្វើតាមបំណងប្រាថ្នារបស់មេដាខណៈដែលខ្ញុំម្ចាស់ត្រៀមទៅកាន់ព្រៃសូមផ្ញើរិសាទៅព្រះភារតៈឲ្យត្រឡប់មកអង្គជាមកព្រះរាមៈបានអន់គោរពដល់ព្រះបាទាព្រះបិតានិងព្រះនាងកៃកយៈរួចក៏យាងទៅខាងក្រៅតែម្ដងមេដារបស់ទ្រង់គឺព្រះនាងកោសលយៈសម្រាប់ទឹកនេត្រាពេលដែលទ្រង់ឮដំណឹងនេះព្រះនាងក៏បានទួញសោកសៅយ៉ាងដូចនេះថាតើបុត្របានធ្វើអ្វីខុសទៅបានជាព្រះនាងកៃកយៈដាក់ទោសបុត្របែបនេះព្រះរាមៈក៏បានទូលតបទៅថាព្រះមេដាសូមរងាប់ព្រះទ័យទៅទូបង្គំពុំបានធ្វើអ្វីខុសទេព្រះមេដាកៃកយៈគ្រាន់តែសូមឲ្យទូបង្គំជួយសម្រេចបំណងប្រាថ្នាដែលព្រះបិតាបានសន្យាថានឹងប្រគល់ឲ្យព្រះនាងប៉ុណ្ណោះថ្លែងពីព្រះលក្ស្មណៈវិញក្រើកក្រោតខ្លាំងណាស់រួចក៏មានបន្ទូលទាំងកំហឹងថាទូបង្គំមិនឲ្យរឿងបែបនេះកើតឡើងទេព្រះអង្គជារាជបុត្របងគួរតែត្រូវឡើងសោយរាជ្យព្រះភារតៈព្រះភារតៈគ្មានសិទ្ធិទេព្រះរាមៈក៏បានមានបន្ទូលខុសថាសូមកុំភ្លេចណាលក្ស្មណៈពាក្យសន្យារបស់ក្សត្រត្រូវតែគោរពហើយយើងនឹងជួយសម្រេចសូមកុំបង្កបញ្ហាលំបាកបន្ថែមទៀតឡើយបន្ទាប់មកព្រះលក្ស្មណៈឆ្លើយតបទាំងកំហឹងថាទូបង្គំមិនបង្កការលំបាកអ្វីឡើយគ្រាន់តែទៅជាមួយព្រះអង្គនិងនៅតាមបម្រើព្រះអង្គក្នុងរយៈពេល14ឆ្នាំខាងមុខប៉ុណ្ណោះរីឯនាងសេដាក៏មានបន្ទូលដែរថាខ្ញុំម្ចាស់ដែរនឹងទៅនៅព្រៃជាមួយព្រះអង្គជំរករបស់ភរិយាគឺត្រូវតែនៅជាមួយព្រះស្វាមីជានិច្ចគ្រានោះព្រះរាមៈបានបញ្យល់ថាអូនមិនអាចទៅជាមួយបងទេហេតុអ្វីបានជាអ្នកទាំងពីរមិនយល់សោះអញ្ចឹងការរស់នៅក្នុងព្រៃមិនស្រួលទេតើអ្នកទាំងពីរនឹងបានអីហូបត្រូវដេកនៅទីកន្លែងណានាងសីតាក៏បានតបទៅវិញទៀតថាព្រះអង្គសោយអ្វីបានខ្ញុំម្ចាស់ក៏សោយបានដែរយ៉ាងហោចណាស់ក៏ខ្ញុំម្ចាស់បាននៅជាមួយព្រះអង្គដែរនឹងអាចនៅកំដរព្រះអង្គឲ្យសប្បាយព្រះទ័យបានផងដែរហើយព្រះរាមៈនៅតែបន្តពញ្ញុលទៀតថាបងមិនដឹងថាត្រូវពញ្ញុលអូននឹងលក្ស្មណៈយ៉ាងម៉េចទៀតទេការរស់នៅក្នុងព្រៃវាមិនមានសុវត្ថិភាពនោះឡើយមិនមែនមានត្រឹមតែសត្វសាហាវឬពស់ប៉ុណ្ណោះទេថែមទាំងមានពពួករក្សៈទៀតផងយើងប្រហែលជាមានការស្រេកឃ្លានរាល់ថ្ងៃបើទោះជារកអាហារបានក៏ដោយក៏វាគ្រាន់តែជាផ្លែឈើព្រៃនិងឫសឈើប៉ុណ្ណោះទេយើងមិនឲ្យអ្នកទាំងពីរទៅជាមួយយើងទេយល់ទេថ្លែងពីព្រះលក្ស្មណៈក៏មានបន្ទូលទៅកាន់ព្រះនាងកោសលយៈថាតើមានន័យយ៉ាងម៉េចបើមិនមានសុវត្ថិភាពចំពោះពួកយើងក៏មិនមានសុវត្ថិភាពចំពោះព្រះអង្គដូចគ្នាព្រះមេដាទូព្រះបង្គំនិងកំទេចនោណាដែលព្យាយាមនិរទេសព្រះរាមៈទៅព្រៃព្រះរាមៈក៏មានបន្ទូលតបទៅបន្ថែមថាបានយើងយល់ព្រមទៅជាមួយយើងចុះបើអ្នកទាំងពីរសម្រេចបែបនេះហើយ
បាទក្រោយបានតាមដាននៅរឿងរាមាយណៈភាគទី5នេះរួចហើយខ្ញុំមានសំណួរចំនួន5ដើម្បីជាការរំលឹកមេរៀនក៏ដូចជារំលឹកសាច់រឿងនេះផងដែរបាទសំណួរទី1ចូលរៀបរាប់អំពីរាជវាំងដែលមានការតុបតែងសម្រាប់ពិធីឡើងសោយរាជ្យរបស់ព្រះរាមហើយតើអ្វីបានជាព្រះរាមភាពអើនៅពេលដែលតតឃើញស្ថានភាពព្រះបិតាតើព្រះនាងកៃកេយៈបាននិយាយដូចម្តេចតើព្រះនាងបានតបយ៉ាងដូចម្តេច3តើព្រះរាមមានបន្ទូលដូចម្តេចនៅពេលដែលព្រះនាងកៃកេយៈបានរៀបរាប់អំពីរាជបញ្ជាទាំងពីររបស់ព្រះនាង4តើព្រះលក្ស្មណៈបាននិយាយដូចម្តេចនៅពេលដែលបានឮព្រះរាមត្រូវបាននិរទេសទៅព្រៃរយៈពេល14ឆ្នាំ5ហើយអ្វីបានជាព្រះរាមមិនចង់ឲ្យព្រះនាងសីតារំទាំងព្រះលក្ស្មណៈទៅព្រៃដែរ